바쁘다.
បាទពីរដ្ឋទីនេះបានត្រូវទីចំណាត់ការប្រមូលបាក់ពេញតាមតាមគណៈកម្មការចំណុចបន្ទោបន្ទុំចែកគ្នាដោយមិនឯងឆាញ់បាទ៣២បាទចេញជាបានលើកឡើងគង់គង់ធៀវ